បាទអញ្ចឹងខ្ញុំមានសំណួរខ្លះសួរអ្នកគ្រូចាបាទអញ្ចឹងអ្នកគ្រូគិតថាដើម្បីរស់តាមមនុស្សត្រូវការអីខ្លះដើម្បីរស់មនុស្សត្រូវការអាហារបរិភោគជាមួយនឹងការដកដង្ហើមបាទអាហារបរិភោគជាមួយនឹងការដកដង្ហើមចាបាទអញ្ចឹងអ្នកគ្រូគិតថាតកតងទៅនឹងការបរិភោគអាហារនិងការដកដង្ហើមអ្នកគ្រូគិតថាមួយណាដែលសំខាន់ជាងខ្ញុំគិតថាសំខាន់ទាំងពីរសំខាន់ទាំងពីរចាបាទអញ្ចឹងមនុស្សគឺត្រូវការទាំងពីរគឺត្រូវការការបរិភោគអាហារនិងការដកដង្ហើមចាប៉ុន្តែតកតងទៅនឹងកត្តាទាំងពីរហ្នឹងអ្នកគ្រូធ្លាប់ឮថាតើមនុស្សអាចអត់អាហារបានប្រហែលជាប្រហែលថ្ងៃប្រហែលជាអត់ច្បាស់ដែរប្រហែលជា30ថ្ងៃពីរច្រើនណាស់បាទអញ្ចឹងមនុស្សគឺអាចអត់អាហារប្រហែលជាបានតែមួយសប្តាហ៍អីហ្នឹងគឺបាទអាចនៅរស់បានចាប៉ុន្តែតកតងទៅនឹងការដកដង្ហើមគឺមនុស្សมันអាចអត់ដង្ហើមលើសពី5នាទីទេចាបាទជាមធ្យមបាទប៉ុន្តែក៏មានអ្នកខ្លះអាចអត់ដង្ហើមលើសហ្នឹងដែរបាទអញ្ចឹងគឺឃើញថាការដកដង្ហើមហ្នឹងគឺមានសារៈសំខាន់ខ្លាំងបំផុតចំពោះមនុស្សចាបាទបាទអញ្ចឹងតកតងទៅនឹងការដកដង្ហើមនេះថ្ងៃនេះខ្ញុំនឹងមានពិសោធន៍ខ្លះខ្លះជាមួយនឹងអ្នកគ្រូតកតងទៅនឹងការដកដង្ហើមបាទអ្នកគ្រូចង់ចូលរួមពិសោធន៍ទេចាចង់បាទអញ្ចឹងតកតងការដកដង្ហើមតើអ្នកគ្រូរាល់ថ្ងៃហ្នឹងអ្នកគ្រូដកដង្ហើមមិនដែរខ្ញុំដកដង្ហើមចូលជាមួយនឹងដកដង្ហើមចេញដកដង្ហើមចូលនឹងដកដង្ហើមចេញអញ្ចឹងបាទបាទអញ្ចឹងគឺដកដង្ហើមចូលយើងស្រូបយកខ្យល់ចូលនឹងដកដង្ហើមចេញគឺយើងបាទមិនចេញខ្យល់មកវិញបាទអញ្ចឹងអ្នកគ្រូគិតថាដកដង្ហើមចូលនឹងដកដង្ហើមចេញហ្នឹងវាខុសគ្នាមិនដែរខ្ញុំគិតថាពេលយើងដកដង្ហើមចូលហួរតែប្រហែលជាសេតនភាពទៀតជាងយើងដកដង្ហើមចេញបាទហើយខុសគ្នាអីទៀតអ្នកគ្រូដឹងទេខុសគ្នាលើសមាធិនៃឧស្ម័នអូខុសគ្នាទៅលើសមាធិនៃឧស្ម័នបាទហើយនឹងខុសគ្នាទៅលើសេតនភាពបាទនៃខ្យល់ដង្ហើមបាទអញ្ចឹងតកតងទៅនឹងការខុសគ្នាហ្នឹងខ្ញុំនឹងបង្ហាញអំពីពិសោធន៍ទី1បាទដែលយើងនឹងធ្វើការប្រៀបធៀបគ្នាបាទរវាងសេតនភាពនៃខ្យល់ដង្ហើមចូលនិងសេតនភាពនៃខ្យល់ដង្ហើមចេញបាទអ្នកគ្រូនឹងធ្វើពិសោធន៍ជាមួយខ្ញុំទាំងអស់គ្នាចាចាបាទអញ្ចឹងអ្នកគ្រូអាចសាកល្បងមើលថាតើខ្យល់ដង្ហើមចូលរបស់អ្នកគ្រូហើយនិងខ្យល់ដង្ហើមចេញរបស់អ្នកគ្រូអាចខុសគ្នាមិនដែរហើយអ្នកគ្រូសាកល្បងធ្វើការទស្សន៍ទាយបាទអ្នកគ្រូអាចសាកល្បងដកដង្ហើមមើលបាទហើយពេលដែលដកដង្ហើមចេញចូលហ្នឹងអ្នកគ្រូប្រើដៃនេះខ្ទប់ច្រមុះទៅហើយអ្នកគ្រូអាចប៉ាន់ប្រមាណមើលចាខ្ញុំគិតថាខ្យល់ដកដង្ហើមចូលសីតុណ្ហភាពទាបជាងដែលយើងដកដង្ហើមចេញព្រោះអីពេលយើងដកដង្ហើមចេញមកប៉ះដៃយើងទៅដៃយើងមានអារម្មណ៍ថារៀងក្តៅរៀងក្តៅចាបាទបាទអញ្ចឹងអ្នកគ្រូគិតថាដង្ហើមចេញហ្នឹងវាសីតុណ្ហភាពវាក្តៅជាងខ្យល់ដង្ហើមចូលចាបាទអញ្ចឹងដើម្បីបញ្ជាក់ចំពោះការទស្សន៍ទាយរបស់អ្នកគ្រូខ្ញុំនឹងមានពិសោធន៍មួយហើយការពិសោធន៍នេះគឺងាយទេអញ្ចឹងគឺយើងមានសម្ភារៈបាទងាយមួយគឺយើងប្រើតែ1ម៉ែត្របាទយើងប្រើតែមួយហ្នឹងឯង
បាទតែមួយម៉ែត្រហើយធ្វើរបៀបមិនចឹងអញ្ចឹងហើយអ្នកគ្រូដឹងថាតែមួយម៉ែត្រនេះសម្រាប់ធ្វើអីគេវាសីតនភាពបាទវាសីតនភាពអញ្ចឹងដើម្បីប្រៀបធៀបកម្រិតសីតនភាពនៃដង្ហើមចេញនិងដង្ហើមចូលបានគឺយើងប្រើតែមួយម៉ែត្រហ្នឹងដើម្បីវាស់ចា៎បាទអញ្ចឹងអ្នកគ្រូដឹងថាដង្ហើមចូលយើងស្រូបយកបរិមាណខ្យល់ពីណាពីបរិយាកាសបាទពីក្នុងបរិយាកាសគឺនៅជុំវិញខ្លួនយើងហ្នឹងអញ្ចឹងដើម្បីដឹងអំពីសីតនភាពហ្នឹងគឺយើងយកតែមួយម៉ែត្រវាស់សីតនភាពនៅជុំវិញខ្លួនយើងហ្នឹងបាទអញ្ចឹងអ្នកគ្រូអាចអានមើលថាតើសីតនភាពហ្នឹងប្រហែលដែរអឺប្រហែលជា23អញ្ចឹងបាទអ្នកគ្រូអានហ្នឹងអ្នកគ្រូមើលយ៉ាងម៉េចមើលចំណុចក្រហមហ្នឹងឡើងដល់កំនោះណាយើងអានត្រឹមកំនោះហ្នឹងបាទអញ្ចឹងបាទអញ្ចឹងបាទត្រូវហើយប៉ុន្តែបំរុងប្រយ័ត្នមួយទៀតនៅពេលដែលយើងអានតែមួយម៉ែត្រហ្នឹងសំខាន់គឺយើងដាក់ភ្នែករបស់យើងឲ្យចំទៅនឹងតែមួយម៉ែត្រហ្នឹងបាទឲ្យស្មើគ្នាយើងអត់មើលខាងក្រោមចេះឬក៏អត់មើលលើចេះហេចាបាទភ្នែករបស់យើងគឺឲ្យត្រូវស្មើជាមួយនឹងកម្រិតហ្នឹងបាទតោះហ្នឹងអញ្ចឹងអ្នកគ្រូអញ្ចឹងអ្នកគ្រូឃើញមែន23អង្សាសេ23អង្សាសេអញ្ចឹងមានន័យថាខ្យល់ដង្ហើមចូលរបស់យើងហ្នឹង23អង្សាសេបាទហើយមួយទៀតដើម្បីដឹងអំពីសីតុណ្ហភាពនៃដង្ហើមចេញគឺខ្ញុំនឹងឲ្យអ្នកគ្រូដកដង្ហើមបច្ចេកខ្យល់ដង្ហើមរបស់អ្នកគ្រូមកប៉ះជាមួយនឹងកណ្ដក់នេះបាទអញ្ចឹងដើម្បីឲ្យដឹងថាខ្យល់ដង្ហើមចេញហ្នឹងប្រមាណចា៎បាទតើនៅនៅតើអញ្ចឹងអ្នកគ្រូពេលនេះអ្នកគ្រូគប់ច្រមុះចេះដើម្បីកុំឲ្យខ្យល់ហ្នឹងវាចឹងខ្សែភីទៅហើយខ្ញុំនឹងដាក់តែ1ម៉ែត្រនៅចំពីមុខច្រមុះអ្នកគ្រូហើយយើងនឹងមើលទាំងអស់គ្នាថាតើសីតុណ្ហភាពប៉ុន្មានហើយខ្ញុំដកដង្ហើមប្រមាណដងឲ្យឲ្យច្រើនដងតិចដើម្បីឲ្យខ្យល់ហ្នឹងមកប៉ះកណ្ដក់ហ្នឹងបានច្រើនចា៎បាទយល់ហើយអ្នកគ្រូយល់បាទឥឡូវយើងដំណើរការចាប់ដើមបាទបាទតើអីណាអ្នកគ្រូបាទឥឡូវយើងបានលទ្ធផលណាគេអាចមើលភ្លាមហ្មង25ណាចា25អង្សាសេបាទអញ្ចឹងគេអាចប្រៀបធៀបបានណាមិញតដងទៅនឹងខ្យល់នៅក្នុងបរិយាកាសហ្នឹងជាមួយខ្យល់ដង្ហើមចាញ់របស់អ្នកគ្រូក្រោយពីពិសោធន៍ទៅខ្ញុំអាចសន្និដ្ឋានថាចម្លើយខ្ញុំមុនហ្នឹងប៉ុន្តែត្រឹមត្រូវបាទបាទដង្ហើមចូលគឺមានសីតុណ្ហភាពទាបជាងដង្ហើមចេញដង្ហើមចូលបាទមានសីតុណ្ហភាពទាបជាងដង្ហើមចេញដង្ហើមចូលយើងមិញ23អង្សាសេហើយដង្ហើមចេញគឺ25អង្សាសេបាទអញ្ចឹងតកតងនឹងការពិសោធន៍មិញនេះយើងឃើញថាខ្យល់ដង្ហើមចូលគឺមានសីតុណ្ហភាពទាបជាងខ្យល់ដង្ហើមចេញបាទអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ប្រៀបធៀបសីតុណ្ហភាពនៃខ្យល់ដង្ហើមបានដែរដែលយើងប្រើតែមួយម៉ែត្រនេះបាទហើយសូមបញ្ជាក់ថានៅពេលណាដែលយើងធ្វើពិសោធន៍នេះនៅស្រុកយើងគឺសីតុណ្ហភាពរបស់យើងបាទរៀងក្តៅបន្តិចអញ្ចឹងចំពោះការប្រៀបធៀបខ្យល់ដង្ហើមនឹងមានការខុសគ្នាកម្រិតនៃការខុសគ្នានឹងបន្តិចបន្តួច
បាទអញ្ចឹងប៉ុន្តែចំពោះប្រទេសណាដែលនៅមានសេដ្ឋកិច្ចភាពត្រជាក់គឺយើងអាចប្រៀបធៀបធ្វើការខុសគ្នានឹងបាទបានច្រើនបាទអញ្ចឹងសូមព្យាយាមអនុវត្តទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីយើងបានពិសោធន៍ទី1រួចហើយបាទអញ្ចឹងមិញអ្នកគ្រូយើងពិសោធន៍ពីអីគេយើងចង់ប្រៀបធៀបទាំងហាមសេតនភាពដង្ហើមចេញនិងសេតនភាពដង្ហើមចូលបាទសេតនភាពដង្ហើមចេញនិងដង្ហើមចូលមិញឃើញមិនដែរនៅលទ្ធផលលទ្ធផលឃើញថាសេតនភាពដង្ហើមចេញវាខ្ពស់ជាងសេតនភាពដង្ហើមចូលបាទបាទអញ្ចឹងសេតនភាពដង្ហើមចេញហ្នឹងវាខ្ពស់ជាងដង្ហើមចូលបាទហើយចង់សួរបញ្ជាក់អ្នកគ្រូមិញដែរអ្នកគ្រូថាដង្ហើមចេញនិងដង្ហើមចូលហ្នឹងខុសគ្នាលើអីខ្លះមិញខុសគ្នាលើសេតនភាពបាទជាមួយនឹងសមាធិសមាធិនៅក្នុងខ្យល់ដង្ហើមអញ្ចឹងបាទអញ្ចឹងចង់សួរបញ្ជាក់អ្នកគ្រូថាអ្នកគ្រូគិតថាសមាធិនៅក្នុងខ្យល់ដង្ហើមហ្នឹងមានអីខ្លះមានអុកស៊ីសែនជាមួយនឹងឧស្ម័នកាបូនិកអូអញ្ចឹងប្រមាណសមាធិនៅក្នុងដង្ហើមចេញដង្ហើមចូលអ្នកគ្រូគិតថាមានអុកស៊ីសែននិងឧស្ម័នកាបូនិកបាទអញ្ចឹងតកតងទៅនឹងប្រមាណឧស្ម័នដែលមាននៅក្នុងខ្យល់ដង្ហើមចេញនិងដង្ហើមចូលបាទគឺមានអុកស៊ីសែននិងឧស្ម័នកាបូនិកហើយសូមបញ្ជាក់ថាយើងមានឧស្ម័នផ្សេងផ្សេងជាច្រើនទៀតបាទប៉ុន្តែដែលយើងនឹងធ្វើពិសោធន៍បន្តិចទៀតនេះគឺយើងគ្រាន់តែបញ្ជាក់អំពីភាពខុសគ្នារវាងប្រមាណឧស្ម័នអុកស៊ីសែននិងឧស្ម័នកាបូនិកនៃខ្យល់ដង្ហើមចេញនិងដង្ហើមចូលអញ្ចឹងឧស្ម័នផ្សេងទៀតយើងអាចបានធ្វើការពិសោធន៍ទេបាទអញ្ចឹងពិសោធន៍ដំបូងនេះគឺខ្ញុំនឹងនាំអ្នកគ្រូប្រៀបធៀបអំពីបរិមាណឧស្ម័នអុកស៊ីសែននៃខ្យល់ដង្ហើមចេញនិងដង្ហើមចូលចា៎បាទអញ្ចឹងឧស្ម័នអុកស៊ីសែនតាមអ្នកគ្រូគិតថាដង្ហើមចេញនិងដង្ហើមចូលតាមមួយណាដែលមានបរិមាណអុកស៊ីសែនច្រើនជាងខ្ញុំគិតថាដង្ហើមចូលគឺបរិមាណអុកស៊ីសែនច្រើនជាងបរិមាណអុកស៊ីសែនដែលយើងដកដង្ហើមចេញបាទអញ្ចឹងអ្នកគ្រូគិតថាដង្ហើមចូលមានបរិមាណអុកស៊ីសែនច្រើនជាងដង្ហើមចេញចា៎បាទអញ្ចឹងដើម្បីដឹងថាការឆ្លើយរបស់អ្នកគ្រូត្រឹមត្រូវឬក៏អត់បាទយើងនឹងធ្វើការពិសោធន៍ជាមួយគ្នាចា៎បាទដែលដំណើរការពិសោធន៍ហើយនឹងសំភារៈហ្នឹងគឺងាយងាយដដែលមានន័យថាខ្ញុំមានកៅបាទសម្ភារៈហ្នឹងគឺមានកៅដែលមានទំហំដូចគ្នាចំនួន2ចា៎បាទអ្នកគូឃើញហ៎ទំហំដូចគ្នា2បាទយើងមានជើងគូបាទអញ្ចឹងយើងមានជើងគូក្នុងនេះបាទហើយយើងមានទៀនបាទទៀនអញ្ចឹងគឺយើងមានសម្ភារៈ3ហ្នឹងដែលយើងដំណើរការបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីដំណើរការទៅដល់អ្នកគ្រូបាទដំបូងគឺខ្ញុំនឹងធ្វើការអត់អុចទៀននេះបាទដាក់នៅលើតុចំនួន2ដើមហ្នឹងបាទដែរឲ្យសូមបញ្ជាក់ថាទៀនគឺយើងយកទៀនដែលមានទំហំប៉ុនគ្នាបាទប្រវែងហ្នឹងក៏ស្មើគ្នាដែរចា៎ហើយយើងគិតទៅលើតុល្បឿននៃការឆេះហ្នឹងក៏ល្បឿននៃចំហេះហ្នឹងក៏ឲ្យដូចគ្នាបាទនិយាយរួមគឺធ្វើម៉េចឲ្យពីរហ្នឹងគឺដូចគ្នាទៀនពីរហ្នឹងចា៎បាទបន្ទាប់ពីខ្ញុំបានដុតហើយខ្ញុំដុតនៅពីរហ្នឹងបាទខ្ញុំនឹងប្រើកៅចំនួន2នេះក្របទៅលើទៀនទាំងពីរហ្នឹងបាទដែលកៅ1គឺខ្ញុំនឹង
មានន័យថាខ្ញុំអត់មានដាក់អីទេគឺមានខ្យល់នៅក្នុងជំនវិញមជ្ឈដ្ឋានជំនវិញយើងហ្នឹងអញ្ចឹងអាហ្នឹងអ្នកគ្រូដឹងណាតំណាងឲ្យខ្យល់អីគេខ្យល់ដង្ហើមចូលបាទដង្ហើមចូលអញ្ចឹងគឺដង្ហើមចូលគឺជាដង្ហើមដែលយើងដកស្រូបយកខ្យល់ពីជំនវិញខ្លួនយើងហ្នឹងអញ្ចឹងអាហ្នឹងគឺអត់មានដាក់អីគឺតំណាងឲ្យខ្យល់ដង្ហើមចូលមួយទៀតកែវមួយទៀតគឺខ្ញុំនឹងឲ្យអ្នកគ្រូបញ្ចេញដង្ហើមចូលទៅក្នុងកែវហ្នឹងបាទដង្ហើមចេញបាទអ្នកគ្រូចូលក្នុងកែវហ្នឹងអញ្ចឹងអាហ្នឹងគឺតំណាងឲ្យខ្យល់ដង្ហើមចេញបាទដង្ហើមចេញបាទអញ្ចឹងអ្នកគ្រូបានយល់ពីដំណើរការហើយចា៎បាទអញ្ចឹងយើងនឹងចាប់ផ្ដើមដំណើរការប៉ុន្តែដំបូងគឺបាទខ្ញុំបាទដើម្បីងាយស្រួលកុំឲ្យច្រឡំបាទខ្ញុំនឹងបិទសម្គាល់ទៅលើកៅនេះនេះមួយនេះមួយអញ្ចឹងកៅនេះគឺខ្ញុំបិទលេខ1បាទកៅលេខ1អញ្ចឹងអានឹងតំណាងឲ្យខ្យល់ខ្យល់ដង្ហើមចូលបាទដង្ហើមចូលគឺខ្យល់បរិយាកាសធម្មតាបាទហើយមួយទៀតបាទកៅមួយទៀតខ្ញុំបិទលេខ2តំណាងខ្យល់ដង្ហើមចេញបាទតំណាងឲ្យខ្យល់ដង្ហើមចេញអញ្ចឹងទៀនក៏យើងមាន2ដែរអញ្ចឹងអ្នកគ្រូចាំជួយជួយអញហត់ទៀនព្រោះយើងធ្វើម៉េចឲ្យការឆេះរបស់វាហ្នឹងបះវាយគ្នាបាទយើងឃើញវាឆេះទៅបះវាយគ្នាហើយបាទអញ្ចឹងយើងដាក់វាតោះវិញហ្នឹងបាទស្អកចឹងបាទអញ្ចឹងអ្នកគ្រូកាន់កៅហ្នឹងឲ្យអ្នកគ្រូដកដង្ហើមបានដងបាទឲ្យបានច្រើនដងទៅទៅដង្ហើមចេញបាទអ្នកគ្រូឲ្យចូលក្នុងកៅហ្នឹងហើយពេលដែលក្របគឺយើងក្របស្មើគ្នាជាមួយខ្ញុំនឹងក្របកៅទី1អ្នកគ្រូក្របកៅទី2បាទបាទហើយបាទអញ្ចឹងយើងនឹងមើលការឆេះរបស់ទៀនបាទយ៉ាងម៉េចដែរអ្នកគ្រូខ្ញុំឃើញយ៉ាងម៉េចដែរសង្កេតឃើញថាកៅដែលខ្ញុំផ្លុំខ្ចូលចូលទៅដកដង្ហើមចូលទៅគឺអលុតមុនអលុតមុនកៅដែរអត់មានបានបាទកៅទី1ដែរអត់មានផ្លុំដង្ហើមចូលទេអញ្ចឹងគ្រូសន្និដ្ឋានបានថាម៉េចអឺការសន្និដ្ឋានរបស់ខ្ញុំគឺបរិមាណអុកស៊ីសែនដែលយើងដកចូលគឺច្រើនជាងបរិមាណអុកស៊ីសែនដែលយើងបញ្ចេញមកវិញបាទអញ្ចឹងបរិមាណអុកស៊ីសែននៃដង្ហើមចូលវាច្រើនជាងបរិមាណអុកស៊ីសែននៃដង្ហើមចេញដោយសារតែចំហេះវាការឆេះនឹងវាលុតមុនបាទចាបាទអញ្ចឹងតកតងទៅនឹងវត្តមាននេះគឺយើងបញ្ជាក់ដោយការចំហេះនៃភ្លើងទៀនអញ្ចឹងជាធម្មតាគឺចំហេះ
នៃភ្លើងទៀនគឺវាឆេះបានដោយសារមានវត្តមានរបស់អុកស៊ីហ្សែនបាទហើយយើងឃើញប្រៀបធៀបថាកៅលេខ1និងកៅលេខ2គឺកៅលេខ2ដែលអ្នកគ្រូបានដកដង្ហើមចេញនៅគ្រូបញ្ចូលក្នុងនោះគឺវារលត់ចាំមុនមានថាអុកស៊ីហ្សែនតិចជាងអុកស៊ីហ្សែននៃកៅទី2តិចជាងកៅទី1ចាអញ្ចឹងបញ្ជាក់ថាខ្យល់ដង្ហើមចូលមានបរិមាណអុកស៊ីហ្សែនច្រើនជាងខ្យល់ដង្ហើមចេញបាទដោយសារយើងមើលទៅលើចំហេះរបស់ទៀនចាចឹងបន្ទាប់ពីវិសោធន៍នេះគឺយើងបានឃើញឲ្យខ្យល់ដង្ហើមចូលគឺមានបរិមាណអុកស៊ីហ្សែនបាទច្រើនជាងខ្យល់ដង្ហើមចេញបាទដោយសារតែនៅក្នុងខ្យល់ដង្ហើមចូលគឺយើងស្រូបយកនៅបរិមាណអុកស៊ីហ្សែនហ្នឹងហើយសារពាង្គកាយរបស់យើងនឹងចាប់ផ្ដើមប្រើប្រាស់បរិមាណអុកស៊ីហ្សែននេះដើម្បីដំណើរការសារពាង្គកាយរបស់យើងទាំងមូលបាទអញ្ចឹងខ្យល់ដង្ហើមចេញមកវិញគឺនាំយកនៅបរិមាណអុកស៊ីហ្សែនដែលបាទមានបរិមាណតិចតួចជាងខ្យល់ដង្ហើមចូលបាទអញ្ចឹងសូមព្យាយាមធ្វើការអនុវត្តដោយដែលខ្ញុំបានពិសោធន៍បង្ហាញនឹងទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីយើងបានពិសោធន៍ពីមិញតកតងទៅនឹងយើងប្រៀបធៀបខ្យល់ដង្ហើមអញ្ចឹងណាគ្រូចា៎បាទមិញហ្នឹងយើងពិសោធន៍អំពីការប្រៀបធៀបបរិមាណអុកស៊ីហ្សែននៃដង្ហើមចូលនិងដង្ហើមចេញឃើញថាមិនដែរគ្រូឃើញថាបរិមាណអុកស៊ីហ្សែនដែលយើងដកចូលគឺច្រើនជាងបរិមាណដែលយើងបញ្ចេញបរិមាណអុកស៊ីហ្សែនអញ្ចឹងបាទអញ្ចឹងបរិមាណឧស្ម័នអុកស៊ីហ្សែនខ្យល់ដង្ហើមចូលច្រើនជាងបរិមាណឧស្ម័នអុកស៊ីហ្សែននៃខ្យល់ដង្ហើមចា៎បាទអញ្ចឹងបន្តទៅទៀតនេះខ្ញុំនឹងនាំអ្នកគ្រូពិសោធន៍មួយទៀតដែលអ្នកគ្រូថាខ្យល់ដង្ហើមគឺមានឧស្ម័នកាបូនិកចា៎បាទអញ្ចឹងយើងនឹងពិសោធន៍ដើម្បីបញ្ជាក់វត្តមាននៃឧស្ម័នកាបូនិកបាទការពិសោធន៍នេះគឺខ្ញុំមានសម្ភារៈមួយចំនួនបាទដែលនេះទីមួយនេះគឺខ្ញុំមានទឹកកំបោរថ្លានេះបាទនៅក្នុងកែវហ្នឹងបាទខ្ញុំមានបំពង់សាខ្ញុំមានបំពង់សម្រាប់បឺតយកទឹកនេះបាទយើងប្រើមានកំពុងបឺតបាទអញ្ចឹងសំវិរៈរបស់ខ្ញុំគឺមានប៉ុណ្ណឹងហើយខ្ញុំនឹងបង្ហាញពីដំណើរការដល់អ្នកគ្រូចា៎បាទជាដំបូងគឺខ្ញុំនឹងបឺតយកទឹកនេះដាក់ជើចូលកំពុងសាកចំនួន2នៅក្នុងបរិមាណហ្នឹងប៉ុនគ្នាបាទតោះមកខ្ញុំប៉ុណ្ណាទៅប៉ុនគ្នាហ្នឹងបាទប៉ុណ្ណាក៏បានដែរនៅចន្លោះប៉ុណ្ណឹងសម្រាប់ឲ្យ2ហ្នឹងប៉ុនស្មើគ្នាបាទស្មើគ្នាបន្តមកខ្ញុំអានិគូប្រើបំពង់បឺតនេះបាទដាក់ចូលបំពង់សាក់1ហើយនិគូប្លង់បាទបន្តមកទៀតយើងនឹងធ្វើការប្រៀបធៀបបំពង់សាក់ទាំងពីរហ្នឹងចា៎បាទងាយទេប៉ណ្ណឹងចា៎ងាយបាទយល់ហើយនិគូយល់បាទអញ្ចឹងយើងដំណើរការតែដំបូងខ្ញុំនឹងចាប់ដើមដាក់នឹងគូជួយកាន់នេះណាបាទ1
ប៉ុនគ្នាណាដល់ហើយអានបាទប៉ុនអីចាបាទអញ្ចឹងយើងបានទឹកកំបោរថ្លានៅក្នុងបំពង់សាកទាំងពីរបាទអញ្ចឹងអ្នកគូកាន់បំពង់បឺតនេះអញ្ចឹងអញ្ចឹងនេះខ្ញុំអត់មានធ្វើអីទេខ្ញុំទុកដដែលចា៎បាទអ្នកគូដាក់បំពង់បឺតចូលហើយអ្នកគូផ្លោផ្លុំខ្យល់ដង្ហើមចេញរបស់អ្នកគូហ្នឹងចូលទៅក្នុងបំពុកក្នុងទឹកកំបោរថ្លាហ្នឹងអ្នកគូដាក់ឲ្យដល់ដាក់ឲ្យចូលក្នុងទឹកហ្នឹងហើយអ្នកគូផ្លុំបាទដាក់ឲ្យចូលជ្រៅតិចទៅបាទចាប់ផ្ដើមផ្លុំបាទផ្លុំបាទយើងអត់កំណត់ពេលទេយើងផ្លុំបាទទៀតមកទៀតទៅបាទអញ្ចឹងបានហើយណាគ្រូបាទយើងដាក់កំពុងបើកដុំមកអញ្ចឹងឥឡូវយើងនឹងធ្វើការប្រៀបធៀបគ្នាមើលណាគ្រូឃើញហ៎បាទអញ្ចឹងបន្ទាប់ពីយើងពិសោធន៍ហើយណាគ្រូសង្កេតមើលបំពង់សាក់ទាំងពីរហ្នឹងយ៉ាងម៉េចដែរបំពង់សាក់ទាំងពីរហ្នឹងគឺខុសគ្នាអបំពង់សាក់មួយនេះគឺពណ៌ល្អក់គឺល្អក់ហើយបំពង់សាក់មួយនេះគឺរាងថ្លាថ្លាថ្លាចាបាទអញ្ចឹងបន្ទាប់ពីទទួលបានលទ្ធផលពីពិសោធន៍នេះអ្នកគ្រូសន្និដ្ឋានបានថាម៉េចក្រោយពីពិសោធន៍ហើយខ្ញុំសន្និដ្ឋានថាបំពង់សាក់ដែលខ្ញុំផ្លុំចូលទៅគឺមានវត្តមានអូស្មាន់កាមូនិកចូលទៅប៉ះជាមួយនឹងទឹកកំបោរថ្លានឹងធ្វើឲ្យវានឹងឡើងល្អបាទឡើងល្អបាទអញ្ចឹងឃើញថាបំពង់សាក់ដែលអ្នកគ្រូបានផ្លុំខ្យល់ដង្ហើមចេញអញ្ចឹងចូលទៅក្នុងបំពង់សាក់ហ្នឹងគឺធ្វើឲ្យទឹកកំបោរថ្លាទៅជាល្អវិញបាទអញ្ចឹងតកតងទៅនឹងការពិសោធន៍នេះគឺយើងចង់បង្ហាញថាសារពាងកាយរបស់យើងនឹងត្រូវបញ្ចេញនៅឧស្ម័នកាបូនិកតែជាឧស្ម័នពុលហ្នឹងតាមរយៈខ្យល់ដង្ហើមចេញរបស់យើងចេញមកក្រៅវិញអញ្ចឹងប្រសិនបើសារពាងកាយរបស់យើងមិនបានបញ្ចេញនៅបរិមាណឧស្ម័នកាបូនិកដែលមាននៅក្នុងសារពាងកាយរបស់យើងទេសារពាងកាយរបស់យើងនឹងមានបញ្ហាបាទតកតងការពុលកាអីព្រោះឧស្ម័នកាបូនិកគឺជាឧស្ម័នពុលមួយបាទដែលត្រូវបញ្ចេញមកជាទៀងទាត់តាមខ្យល់ដង្ហើមចេញបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចព្យាយាមធ្វើការអនុវត្តតាមសម្ភារៈងាយងាយនេះហើយប្រសិនបើអត់បំពុងសាកទេទាំងអស់គ្នាអាចរកសម្ភារៈអ្វីដែលមានលក្ខណៈប្រហែលទៅនឹងបំពុងសាកនេះ